សួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងនិយាយអំពី cash flow ហៅថាលំហូរសាច់ប្រាក់លំហូរសាច់ប្រាក់ហ្នឹងគឺមានសារៈសំខាន់ណាស់នៅពេលដែលយើងមានការងារមួយបានន័យថាយើងមានលំហូរសាច់ប្រាក់ប្រចាំថ្ងៃជាប្រាក់ខែហ្នឹងឯងប្រាក់ខែជាប្រចាំមួយខែ200ក្ដី150ក្ដី500ក្ដី1000ក្ដីគឺសុទ្ធតែជាលំហូរសាច់ប្រាក់ដែលចូលមកជាប្រចាំហើយអ្វីដែលខ្ញុំសង្កេតឃើញគឺថានៅពេលដែលយើងមានលំហូរសាច់ប្រាក់យើងគួរតែថែរក្សាលំហូរសាច់ប្រាក់នេះកុំឲ្យបាត់បង់ព្រោះទោះបីយើងចង់ធ្វើការងារអីមួយផ្សេងទៀតក៏ដោយរហូតថាយើងឥឡូវនេះកំពុងធ្វើការងារនៅក្នុងស្ថាប័នមួយហើយយើងចង់ផ្លាស់ប្ដូរទៅស្ថាប័នមួយទៀតឬការងារមួយទៀតដែលយើងមានអារម្មណ៍ថាយើងចង់ធ្វើការងារនោះវិញពីព្រោះការងារប្រចាំថ្ងៃរបស់យើងហ្នឹងយើងថាយើងមិនសូវជាចូលចិត្តអីអញ្ចឹងប៉ុន្តែជាយោបល់របស់ខ្ញុំគឺថាយើងគួរតែវិនិយោគបែរថាយើងត្រូវរក្សាការងារដែលយើងមានលំហូរសាច់ប្រាក់នេះជាប្រចាំកុំឲ្យបាត់បង់ហើយយើងឆ្លៀតធ្វើការងារដែលយើងចង់ធ្វើនោះនៅពេលណាមួយគឺថាថ្ងៃចុងសប្តាហ៍ឬក៏ថ្ងៃឈប់សម្រាកឬក៏ថ្ងៃសម្រាកពីការងារដែលមានលំហូរសាច់ប្រាក់ហ្នឹងគឺយើងធ្វើការវិនិយោគសិក្សារៀនសូត្រនិងធ្វើម៉េចឲ្យការងារទី2ហ្នឹងគឺមានប្រាក់លំហូរសាច់ប្រាក់បន្តិចម្ដងបន្តិចម្ដងរហូតដល់តែមានលំហូរសាច់ប្រាក់ហ្នឹងស្មើនឹងការងារទី1របស់យើងដែលជាលំហូរសាច់ប្រាក់ប្រចាំថ្ងៃហ្នឹងប្រចាំខែហ្នឹងបាទអញ្ចឹងយើងមិនត្រូវបោះបង់ការងារដែលមានលំហូរសាច់ប្រាក់នោះចោលទេពីព្រោះថាការផ្ដាច់លំហូរសាច់ប្រាក់ទាំងស្រុងគឺប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសារប៉ះពាល់ដល់រ៉ៃវត្ថុបុគ្គលដូច្នេះយើងត្រូវតែរក្សាលំហូរសាច់ប្រាក់តែជាប្រាក់ខែប្រចាំខែរបស់យើងឲ្យបានល្អខំប្រឹងធ្វើការងារអត់ធ្មត់បើយើងមិនចូលចិត្តក៏យើងខំពីព្រោះថាហ្នឹងគឺជាជាអាយុជីវិតជាលំហូរបើថាកាលណាយើងមានលំហូរសាច់ប្រាក់យើងមានថវិកាដើម្បីទិញសម្ភារៈប្រើប្រាស់ទិញនៅមហាសម្រាប់បរិភោគបង់ថ្លៃសេវាទឹកភ្លើងជាដើមចុះបើយើងផ្ដាច់ទាំងស្រុងអញ្ចឹងបើថាយើងកំពុងតែដើរផ្លូវមួយមិនត្រូវទេដូច្នេះយើងត្រូវការថែរក្សានៅលំហូរសាច់ប្រាក់ការងាររបស់យើងហើយបើការងារទី2ដែលយើងចង់ធ្វើនោះយើងអាចធ្វើការវិនិយោគសិក្សារៀនសូត្រនិងធ្វើម៉េចឲ្យការងារទី2នេះវាមានលំហូរសាច់ប្រាក់ដែរទោះតិចក្តីច្រើនក្តីគឺយ៉ាងម៉េចឲ្យបានស្មើឬក៏លើសលំហូរសាច់ប្រាក់នៃការងារទី1ដើម្បីឲ្យយើងអាចបត់ផ្លាស់ប្ដូរពីការងារទី1មកការងារទី2ឬក៏យើងអាចថែរក្សាទាំងពីរមកអាចទៅបាននេះគឺជាការគ្រប់គ្រងហិរញ្ញវត្ថុដ៏សំខាន់មួយដែលយើងគួរតែយល់ដឹងយើងមិនអាចកាត់ផ្ដាច់លំហូរសាច់ប្រាក់ជាប្រចាំខែរបស់យើងបានទេបាទនេះគឺជាតិយវល់របស់ខ្ញុំហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមតាមដានសិក្សារៀនសូត្រនិងចែករំលែកបទពិសោធន៍ការងារនិងគណិតល្អៗជាមួយគ្នាបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃក្រោយ